ប្រទេសភូថៃបានអញ្ជើញជួបជុំពិភាក្សាជាមួយនឹងអាដាមគង់វិមានអភិបាលរងខេត្តកំពង់ធំនៅសាលាវិទ្យាល័យកំពង់ឈើទាលស្ថិតនៅក្នុងស្រុកប្រាសាទសំបូរខេត្តកំពង់ធំក្នុងគោលបំណងជំរុញកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងថៃឲ្យមានស្អិតរមួតដើម្បីបង្កើនរួមគ្នាអភិវឌ្ឍប្រទេសទាំងពីរក្នុងវិស័យអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីអភិវឌ្ឍធនធានមនុស្សតម្រូវការរបស់ប្រទេសទាំងពីរកិច្ចពិភាក្សានេះគោលបំណងការអភិវឌ្ឍនៅបន្ទាប់ព្រំដែនរវាងកម្ពុជាថៃនឹងជំរុញឲ្យមានការសាងសង់ផ្លូវថ្នល់សាលារៀននិងកំណត់ព្រំដែនឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលឲ្យប្រទេសទាំងពីររួមគ្នាបង្កើតជាសហគមន៍ដើម្បីផលិតផលសម្រាប់ប្រជាជនប្រទេសទាំងពីរដោយបច្ចុប្បន្នថៃនិងកម្ពុជារួមសហការគ្នាក្នុងការបង្កើតនៅមូលនិធិនៅតាមព្រំដែនជួយឲ្យកសិករអាចនាំផលិតផលនាំទៅលក់នៅតាមបន្ទាត់ព្រំដែនហើយនឹងកំពុងតែតម្រូវការធនធានមនុស្សដែលមានគុណភាពជាច្រើនដើម្បីចែករំលែកការគិតការច្នៃប្រឌិតបង្កើតជាផលិតផលសម្រាប់នាំទៅលក់ទីផ្សារជាតិនិងអន្តរជាតិដោយសារតែថៃនិងកម្ពុជាសិតសឹងតែជាមនុស្សមានគុណភាពមានជំនាញយ៉ាងច្បាស់លាស់អាយដាមគង់ឧមានអភិបាលរងខេត្តកំពង់ធំបានមានប្រសាសន៍ស្វាគមន៍ប្រទេសពូថៃដែលបានអញ្ជើញមកទស្សនកិច្ចនៅក្នុងវិទ្យាល័យកំពង់ឈើទាលនាថ្ងៃទី4ខែមេសាឆ្នាំ2014នេះនឹងសូមថ្លែងអំណរគុណចំពោះព្រះរាជទានរបស់ព្រះអង្គម្ចាស់ក្សត្រីមហាចក្រីសេរិនថនដែលបានព្រះរាជទាននៅសាលាវិទ្យាល័យកំពង់ឈើទាលបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរបានសេចក្តីត្រេកអរយ៉ាងខ្លាំងចំពោះអនាគតកូនខ្មែរមួយចំនួនទទួលបាននូវការបណ្ដុះបណ្ដាលវិជ្ជាជីវៈបង្កើនសមត្ថភាពជូនដល់កូនចៅព្រមទាំងទទួលបាននូវអាហារូបករណ៍ខ្លះបានទៅសិក្សាបន្ថែមនៅប្រទេសថៃផងដែរជាក់ស្ដែងចាប់ពីឆ្នាំ2005ដល់ឆ្នាំ2014មានចំនួន385នាក់ស្រីចំនួន131នាក់ដែលបានទទួលនៅអាហារូបករណ៍និងសំណូមពរឲ្យព្រះរាជាណាចក្រថៃជួយផ្តល់នៅអាហារូបករណ៍បន្ថែមខាងវិជ្ជាពេទ្យក្នុងនោះផងដែរអាដាមគង់មានអភិបាលរងខេត្តកំពង់ធំបានបញ្ជាក់ពីសក្តានុពលនិងភូមិសាស្ត្រខេត្តកំពង់ធំដែលសម្បូរទៅដោយភោគផលនិងធនធានរួមទាំងផ្ទៃដីសម្រាប់ផលិតដំណាំកសិកម្មនិងឧស្សាហកម្មនិងបើកទ្វារចំហស្វាគមន៍អ្នកវិនិយោគថៃដែលមានបំណងចង់មកវិនិយោគក៏ដូចជាការសាងសង់នៅរោងចក្រផលិតផលផ្សេងៗព្រមទាំងមានរមណីយដ្ឋានជាច្រើនកន្លែងសម្រាប់ធានាបាននៅទេសចរណ៍